Elon Musk បើធ្វើអ្វីមួយត្រូវការលើកទឹកចិត្តពីអ្នកដទៃកុំធ្វើអីល្អជាងលោក Elon Musk ស្ថាបនិកក្រុមហ៊ុន Tesla បានលើកឃើញថាសប្តាហ៍មនុស្សជាច្រើនត្រូវការលើកទឹកចិត្តជាងការខិតខំរៀនសូត្រដើម្បីអភិវឌ្ឍសមត្ថភាពខ្លួនឯងឲ្យខ្លាំងការនេះបានធ្វើច្រើនរហូតក្លាយទៅជាទម្លាប់របស់មនុស្សដែលតែងតែបាក់ទឹកចិត្តជាប់ជាប្រចាំដែលធ្វើឲ្យមនុស្សមួយចំនួនបានក្លាយទៅជាមនុស្សដែលកាន់តែមានភាពទន់ខ្សោយកាន់តែខ្លាំងទៅខ្លាំងទៅលោកបានអះអាងថានៅពេលដែលមនុស្សម្នាក់សម្រេចថានឹងធ្វើអ្វីមួយសំខាន់គឺការត្រៀមខ្លួនក្នុងការធ្វើកិច្ចការងារនោះឲ្យកើតជាលទ្ធផលជាទីគាប់ចិត្តបើទោះបីជាមានឧបសគ្គតិចឬច្រើនក៏ដោយក៏ត្រូវតែពុះពារប្រកាន់ខ្ជាប់នៅអ្វីដែលខ្លួនកំពុងតែធ្វើនោះឲ្យហើយស្ថាបនិករូបនេះបន្តថាការងារដែលមនុស្សត្រូវការលើកទឹកចិត្តនៅក្នុងការធ្វើអ្វីមួយនោះវាមានន័យថាអ្នកមិនទាន់ច្បាស់នៅក្នុងចិត្តថាអ្នកនឹងចូលចិត្តការងារនោះឬអត់ហើយបើដូចនេះបោះបង់ការងារនោះចោលតែម្ដងទៅព្រោះអ្នកមិនអាចធ្វើឲ្យមានភាពរីកចម្រើនឡើយបន្ថែមពីនេះវាតែធ្វើឲ្យអ្នកកើតជំងឺ stress ឬក៏អាចធ្វើឲ្យអ្នកខាតបង់ពេលវេលាថែមទៀតផង